សៃយេបាត់អេកូកូនកំមុំកូនកន្លោះស្រស់ដល់ ចិត្តខ្ញុំបាទលើកដៃឡើងគោរពមេឃុំចន្ទប់ក្រុមប្រឹក្សា ចុះខ្ញុំបាទលើកដៃឡើងគោរពមេឃុំចន្ទប់ក្រុមប្រឹក្សា គ្រប់ឯកឧត្តមជំទាវអុកញ៉ា ខុសត្រូវយ៉ាងណាសូមខន្តី ខ្ញុំបាទគោរពសម្ដេចទាំងពីរគុណលោកថ្លាថ្លៃក្នុងរដ្ឋាសាយេចុក ខ្ញុំបាទគោរពសម្ដេចទាំងពីរគុណលោកថ្លាថ្លៃក្នុងរដ្ឋា ដែលលោកជួយរះរស់គ្រប់គ្នា ដើរតាមមាគាច្បាប់យើងល្អ ថ្ងៃនេះជាថ្ងៃបំបីបំផុត លោកអាចារ្យកំណត់ពីលាសួស្ដីតែយើង ថ្ងៃនេះជាថ្ងៃប្រពៃបំផុត គ្រូអាចារ្យកំណត់ពីលាសួស្ដី រៀបចំមង្គលកូនចៅប្រុងស្រីតាមប្រពៃណីពីបុរាណ លោកមេបាកំណត់កត់ចំណាំជ្រើសដេញខែឆ្នាំតាមរំអាន លោកមេបាកំណត់លោកកត់ចំណាំជ្រើសដេញខែឆ្នាំតាមរំអាន ចហរាទុងទីទំនាយថាបានក្តីសុខសេនសានគ្មានទុកភ័យ ទំនៀមទម្លាប់ជាប់តម្រាចវិតអ៊ីរៀបការជាកិច្ចប្រពៃ លើកគេលើកឈ្មោះគេតយងកូនស្រី ដោយកល្យាណីគ្រប់លក្ខខែណា កើតមកមួយជាតិស្រីក្រមុំគ្មានអ្វីអត់ដំជាងបានរៀបស្រីខ្មែរយើង តើបានរៀបការចឹងបានស្ល្អណា កើតមកមួយជាតិស្រីក្រមុំគ្មានអ្វីអត់ដំជាងបានចោះរៀបការ នាងបានបំពេញកិត្តិយសម៉ាក់ប៉ាម៉ែឪដូនតាបងប្អូន ចុះមីងមាចុះអាពាពីពីរឿងជីវិតផ្សារភ្ជាប់ដួងចិត្តពីអង្គា ចុះឲ្យគូស្វាមីនិងភរិយាឲ្យចេះស្រឡាញ់គ្នា លោកគ្រាចកសិនខ្សៃក្រមុំលាក់ខ្លួនពូន អាត្មាគោរពតម្រាច្បាប់ប្រពៃណី ធ្វើឲ្យកូនកំឡោះនៅតកែវអ្នកដេកស្រមៃនៅតកែវ ចាំឃើញភ័ក្រស្រីស្អាតយ៉ាងណា បានឲ្យចាស់ទុំលើកនំចំណៃចដិនដឹងរូបស្រីជាគូវាសនា មានលើកចំនួនជូនបណ្ដាការនៃជាថ្លៃខណ្ឌស្លាបំពេញលក្ខស្រីស្អីយេហេ ពីអ្នកឆ្នាំនឹងកណ្ដាលមានសំណាង ចុះមីនាងបីខាង ទុកឆ្នាំក្រោយសិតមួយខ្ញុំ ពីអ្នកកណ្ដាលមានសំណាង ចុះមីនាងបីខាងទុកឆ្នាំក្រោយ ឆ្នាំនេះគេផ្ទឹមមនឹមសិនហើយ មីនាងខ្ញុំមកប្រឹងខាត់លេឲ្យវាខ្ចីដោយកូនកំមុំឆាប់មានគូណា ក្មេងគេឥឡូវចឹងម៉ែណោះ ម៉ែមើលទៅមិនដូចជំនាន់ម៉ែទេ ឥឡូវគេប្រើសិតតែលេប្រើសិតតែម្សៅស្អីចឹងទៅ ពីខ្មៅទៅសឲ្យដូចមីនាងនៅកដាលនេះអីគ្នា មានអ្នកសឯណា។ នាស្អែមហ្នឹងប៉ុន្តែធ្វើម៉េចសម័យគេវាជឿនលឿនគេហៅថាសម័យ gender ណាស្ត្រីសិទ្ធស្មើបរោះបរោះសិទ្ធស្មើស្ត្រីអញ្ចឹងទេការតុបតែងខ្លួននេះជាប្រពៃណីហើយនៅម៉ែណោះអត្តសញ្ញាណប្រពៃណីគឺមានខោអាវអញ្ចឹងហើយខ្ញុំខំទេរពូនទៅខាងសំអាងការកាមេរ៉ាហ្វិចកាមេរ៉ាម៉ាន់របស់យើងបងអើយការបងប្រុសយើងណាយើងត្រូវប្រើខោអាវពួកអីឲ្យសមនឹងកូនកន្លោះគាត់ថាបងណាដាក់ពោះរៀងខ្ចីបន្តិចទៅខ្ញុំវ៉ាវទៅជាងដាក់មួយឈុតមកឲ្យដូចកូនកន្លោះដែរឃើញទេគាត់បងប្អូនមើលទៅដូចគ្នាតិចថាខ្ញុំនៅជាមួយគ្នាមែនទេប៉ុន្តែយើងត្រូវតែសហការគ្នាដើម្បីឲ្យមង្គលរបស់គាត់នេះរលូនស្អាតស្រស់បំព្រងហើយជាកូនកន្លោះមើលចោះលោកអើយនិយាយមួយថ្ងៃហើយគ្មានងាកមើលឯងមកបន្តិចស្លូតស្លូតពេកដល់ឃើញតាំងពីម្សិលហើយអរគុណកូនកន្លោះកូនកំមុំណាសុភាពរុំទុំពិតជារ៉ូស៊ីធូដូចប៉ាដូចម៉ាក់ចឹងចឹងកុំឲ្យពេលវេលានេះបងអង្គយូរទេវតាថ្ងៃនេះដូចជាអបសុកក្រហល់ក្រហាយក្នុងប្រកាយាអាចារ្យសំឡឹងទៅមើលឋានកណាឃើញថាលោកផល្លាមហាសម្បត្តិទាំង4ព្រមទាំងសម័យខ្លួនទាំងពីរបានដុតធូបដុតទៀនប្តឹងដល់សកទេវរាជអស្រិតទេវតាយើងខ្ញុំឲ្យពំនាំនៅកន្ត្រីមាសក្រាស់ប្រាក់របស់មានលក្ខចុកទៅឋានកដាលដើម្បីកាត់កោគេសីកូនប្រុសកូនស្រីអឺនាងទេពធីតាអូនទេពធីតាអើចៃណាទៅណនាងទេពធីតាណែស្រស់កញ្ញាណានោះល្អសូមអញ្ជើញមកផ្អាយជួបនឹងបងនួនល្អងយើងនាំកន្ត្រៃមាសប្រាក់ទេពធីតាអូនមកលោកទេសៃយថែមថយអវៈសំគ្នាហើយទេពនៃកញ្ញាមានណាស់នេះនេះហើយអ្នកទៅកំងងពេញវ័យអើចាំនេះមីក្រូឯហ្នឹងគោឯហ្នឹងហើយមានការវ័យទៅម្ចាំបងចិត្តតែមានហើយទេពធីតាអូនចង់ទេពធីតាកញ្ញាសុគីយើងបបួលគ្នាចុះទៅដីយើងនាំទាំងក្រាស់ជួនទាំងកន្ត្រៃព្រោះលោកសេដ្ឋីលោកចរងចាំទេពធីតាអូនល្អហើយនិតិធីតាកញ្ញាសុគីនមោតសៈភគវតោហរតោសម្មាសម្ពុទ្ធយើងគឺជាទេវតាគឺជាស្រែបុណ្យសម្រាប់មនុស្សលោកថ្ងៃនេះនៅឋានកណ្ដាលឃើញថាលោកផល្លាមហាសម្បត្តិទាំង4ព្រមទាំងសម័យខ្លួនតម្រូវការនៅកន្ត្រៃមាសក្រាស់ប្រាក់ដែលរបស់មានលក្ខចុកទៅឋានកណ្ដាលឃើញថានាងអ្នកទាំងពីរកំពុងតែរងចាំចឹងយើងបើកទឹកបច្ចៈមើលតើគូអ្នកទាំងពីរនេះនៅម្ដុំណាខេត្តណាណាអូនណាសូមរំលឹកគុណដល់សកទេវរាជអស្ដេចទេវតាសូមបើកទឹកបច្ចៈកាលណាឲ្យឃើញគូអ្នកទាំងពីរនេះដូចសក្តិវតាអើយអូន ម្ចាស់បងហើយហើយអីក៏ល្អយ៉ាងនេះម្ចាស់បងឆ្នាំថ្មីឆ្នាំហ្នឹងរោងទី8ហើយមិនដែលឃើញកូនប្រុសកូនស្រីឯណាស្រស់ស្អាតដូចគូនឹងទេមិនតែប៉ុណ្ណោះទេតាំងពីចុងភៅតាំងពីកាមេរ៉ាតាំងពីភ្លេងខ្មែរលោកគ្រូអាចារ្យមេបាទាំងអស់ធ្វើទៅឃើញថារលូនតែហើយជាពិសេសអូនហើយសម្លឹងមើលចោះនេះហើយកូនប្រុសគេឲ្យឈ្មោះថាចិញ្ចើមក្រាស់ថ្ងាស់ទូលាយចាំមិនទៅម្ចាស់បងពូកែវោហាវិចាម្ដងម្ដងញាតមិត្តប្អូនបងមិនចង់ទៅណាទេបើការងាររស់ស៊ីគ្រាន់តែបើកទ្វារឡើងហេងហេងតែមកហើយភ្នែកនេះអូនអើយតែសម្លឹងចំណាមុតចំនឹងហើយមុតនឹងការងារការងារអ្វីអ្វីគឺរីកចម្រើនហើយជាពិសេសអូនឯងសម្លឹងមើលកូនស្រីចោះធ្វើភ្នែកព្រឹមព្រឹមមានមុនស្នេហ៍នេះហើយគេថាស្នេហ៍តាក់តងនៅឧត្តមភរិយាមិនអោយទៅណាទេនេះអូនឯងមើលចោះកូនប្រុសកូនស្រីទាំងពីរហ្នឹងណាសំមែនតើខ្ញុំឃើញកូនប្រុសគេខ្លាចចឹងទៅកូនស្រីធាត់ចាហើយកូនប្រុសស្វិតកុំអីចឹងហ្នឹងហើយដល់ចឹងយើងពិបាកធ្វើការ តែ ហ្នឹង ដល់ ហើយ ពេលនេះ ដល់ដាក់ជីង សមណាស់បង ហ្នឹងហើយដាក់ជីងទៅវាអត់ស៊ីគ្នាណា ចា តែកូនប្រុសកូនស្រីនេះទាំងពីរថ្លឹងទាំងពីរហ្នឹងបានតែ48គីឡូទេ ចាគឺល្អណាស់បង ហ្នឹងហើយ ប៉ាន់គ្នាតែម្ដង ដល់យ៉ាងអត់យ៉ាប់ជីង ចា ហ្នឹងហើយចឹងគេចេះរកគូយ៉ាងបានសមណាអូនណា សម ល្អណាស់អូនហើយសមរូបសមរាងសមក្រៃសមក្រាស់ស្អិតឧបមាសមទាំងកូនប្រុសល្អទាំងកូនស្រីល្អអត់ឧបមាយកូនស្រីកូនប្រុសនេះគូ30000ជាតិហើយណាអូនណា អីក៏ច្រើនដែរម្ចាស់បង ច្រើនជាតិហើយ30000ជាតិទាំងជាតិនឹងហើយ ចា ហើយកូនប្រុសមិនដឹងធ្វើការនៅខាងណាសាកសួរបន្តិច ចា សិន បងឯងសាក់សួរទាំងអស់ បាទជំរាបសួរក្មួយ ចាជំរាប បា សួរ ទសូមសួរតិចទៅណាមិនមែនចង់ចេះដឹងអីរឿងការងាររបស់ក្មួយទេប៉ុន្តែយើងត្រូវឲ្យណាក្មួយមកនៅស្រុកថ្មីផ្ទះថ្មីរបស់ប៉ាក្មេកត្រូវតែឲ្យញាតិមិត្តបងប្អូនអ្នកចិត្តខាងគេបានស្គាល់ពីទួនាទីការងាររបស់ក្មួយធ្វើអីនៅឯណាមិនចឹងណាក្មួយណាបាទតម្រាំឲ្យគាត់ដឹងតាមមីក្រូហ្វូនផងតម្រាំក្មួយនៅមួយឆ្នាំចឹងញាតិច្រើនដូចប៉ាដូចម៉ាក់ចឹងមិនចឹងណាហើយក្មួយសពថ្ងៃធ្វើការនៅឯណា ខ្ញុំធ្វើការគ្រូពេទ្យនៅភ្នំពេញ អូនៅប៉ែតណាទៅទៀន ខ្ញុំធ្វើការនៅ clinic បង អូអរគុណណាស់គ្រូពេទ្យអើយហើយខ្ញុំឃើញគ្រូពេទ្យគេខ្លះដុសពោះហើយពេទ្យនេះអត់ដុសពោះទេប្រឹងនឹងការងារពេទ្យនឹងហើយព្យាបាលច្រើនពេកអ្នកជំងឺច្រើនពេកគ្មានពេលសម្រាកបងណោះ បាទ អរគុណអញ្ចឹងអ្នកគ្រូពេទ្យហើយខាងនោះគ្រូពេទ្យដែរក៏អី ចាចាំមើលខ្ញុំសាក់សួរគាត់សិនខាងប្រុសគឺគ្រូពេទ្យដែរបងចាំមើលខាងស្រីម្ដងមិនសូវចាញ់គ្នាប្រហែលទេបង ចាជំរាបសួរចាអូយទុនភ្លុនណាស់បងហើយអឺកូនកមុំកូនកមុំសប្តាហ៍ថ្ងៃធ្វើការងារអីដែរ ខ្ញុំលក់ដូរលក់ដូរនៅផ្សារ ចាលក់ដូរអីវ៉ាន់ចាប់ហួយនៅផ្សារបង ហ្នឹងហើយគេហៅថាពាណិជ្ជកម្មដំណើរការរៀងរាល់ថ្ងៃសម្រាប់លោកគ្រូពេទ្យណាអរគុណណាស់អើអូនអើយយកថ្មមកដូរក្បាលមីក្រូហើយឲ្យជំរាបសួរខាងក្មួយក្មួយខាងនេះម្ដងកុំឲ្យតែជំរាបសួរខាងកូនប្រុសខាងអ្នកកដនេះអន់ចិត្តដឹងអីឯងអ៊ំប្រងជួលភ្លេងគាត់ដែរទៅសួរតែកូនកន្លោះហើយក្មួយនៅខាងណាកូន ខ្ញុំនៅបៃលូង នៅបែកលូងហើយក្មួយសប្តាហ៍ថ្ងៃនៅសិក្សាឬក៏ឈប់សិក្សាហើយ នៅសិក្សា នៅសិក្សាថ្នាក់ទីប្រមាណ 12 ថ្នាក់ទី12ពេលដែលក្មួយរៀនចប់ក្មួយចង់ធ្វើការងារបម្រើជាតិរបស់យើងមន្ត្រីរាជការគ្រប់ស្ថាប័នរដ្ឋប៉ូលីស PM លោកគ្រូពេទ្យស្អីក៏ដោយឲ្យតែយើងអាចជួយរដ្ឋបានតើក្មួយចំណង់ចំណូលរបស់ក្មួយធ្វើការខាងណា ខ្ញុំតាហ៊ាន អូទីហ៊ានណាទីហ៊ានប្រយ័ត្នឆ្លងខ្នល់ដល់ក្មួយគេយកទៅចុងភៅអឺជំរាបសួរក្មួយខាងនេះនៅណាដែរកូន នៅទឹងត្រង់ នៅសឹងត្រង់ឈប់សិក្សាហើយនៅ នៅអមនៅសិក្សា ថ្នាក់ទីប្រមាណ 12 សិតតែថ្នាក់ធំធំពេលរៀនចប់ធ្វើអីដែរកូន ខាងមន្ត្រីរាជការ ហើយមន្ត្រីរាជការមានច្រើនណាស់តែក្មួយនិយាយឲ្យចំថាធ្វើខាងណា PM ប៉ូលីសអភិបាលស្រុកអភិបាលរងធ្វើយ៉ាងណាក៏ដោយឲ្យតែប្រទេសជាតិយើងរីកចម្រើនជួយជាតិរបស់យើងក្មួយធ្វើខាងណា ទាហាននោះ អូសិតតែទាហានអមដុំនេះសិតតែទាហានទាំង3នៅខាងនោះសិតតែប៉ូលីសសិតមេប៉ូលីស បាទហើយក្មួយនៅខាងណា ខ្ញុំនៅខាងទឹងត្រង់ ទឹងត្រង់ដែរហើយក្មួយឈប់សិក្សាហើយនៅ នៅ ថ្នាក់ទីប្រមាណ 12 រៀនចប់ធ្វើអី ពេទ្យ ប៉ែតណែចិត្តគ្រូប៉ែតស្រាប់ណាស្គាល់ចិត្តអីចឹងទៅយើងស្ទើមជុលអីស្រួលប៉ែតទៅព្រោះត្រូវចាក់ស្ងោឬក៏ចាក់លៀងជុលហ្នឹងឥឡូវគេចាក់ជុលគេបោះចោលឬស្ងោគ្រូប៉ែត បោះចោល បោះចោលចាស់ពីដើមជំនាន់ឪខ្ញុំនៅសលៀងថ្មនឹងក្វោក្វាក់ក្វោក្វាក់យកទៅចាក់មានមុតឯណាចាក់ម៉ែខ្ញុំស្រែកយយជុលឪខ្ញុំគាត់អត់មុតហ៎ឪខ្ញុំប៉ែតដែរប៉ិនប៉ែតទៅហ៊ានណាចាំមើលស៊ូក្មួយក្មួយខាងនេះហូខាងនោះសិតតែបលិសសិតតែប៉ែតខាងនេះសិតតែមេបលិសនេះរៀបស៊ូក្មួយបាទសុខសប្បាយជាទេសពថ្ងៃ ចាសុខ បាទពេលខ្យល់តិចយ៉ាងនឹកឃើញអីទេ អត់ផង អត់នឹកឃើញ មិន ភួយទេ សង្សារ អាកន្លែងហ្នឹងខ្ញុំសង្ស័យហើយក្មួយឈប់សិក្សាឬនៅសិក្សា ហ៊ានចប់បញ្ញាបត្រតែ អូរៀនចប់ហើយធ្វើការងារខាងអី គ្រូបរៀនតែ គ្រូបង្រៀនផ្នែកឯកជនណាអឺ ក្នុងស្ថាប័នរដ្ឋតែ អូក្នុងស្ថាប័នរបស់រដ្ឋល្អណាស់នេះគេហៅថាវគ្គបណ្ដុះបណ្ដាលថ្នាក់វិជ្ជាជីវៈសម្រាប់ក្មេងចំនួនក្រោយជាទំពាំងស្នងឫស្សីអរគុណអ្នកគ្រូណាបាទជូនពរឲ្យឆាប់មានប្តីជួលភ្លេងខ្ញុំ ហ្នឹងហើយជំរាបសួរក្មួយហើយនៅខាងណាកូន ខ្ញុំនៅស្ទឹងត្រង់ នៅតឹងត្រងហើយសពថ្ងៃនៅរៀនក៏ឈប់ហើយ នៅរៀន ថ្នាក់ទីប្រមាណ រៀនឆ្នាំទី4 ហ្នឹងហើយក្នុងមួយថ្ងៃកិច្ចសាលាប្រមាណម៉ោង ច្រើនម៉ោងដែរ ព្រោះកិច្ចសាលារដ្ឋទៅរៀនគូរៀនអង់គ្លេសមិនចឹងណា ចា ហើយពេលរៀនចប់ធ្វើការងារខាងអីកូន ខ្ញុំរាល់ថ្ងៃរៀនអសតសាស្ត្របង អូពិតជាមិនធម្មតាទេចាំមើលស៊ូនាងតូចនេះជំរាបស៊ូក្មួយនៅខាងណាកូន ស្ទឹងភ័យប្រាំង តឹងតងបចាំហើយចង់ជាប់ឌីសភ័យគ្នាក្មេងអញ្ចឹងហើយដបងវាភ័យភ័យអញ្ចឹងអាហើយក្មួយឈប់សិក្សាឬនៅសិក្សា រៀនផងធ្វើការផង រៀនផងធ្វើការផងដើម្បីយើងយកលុយសិក្សាបន្តទៀតដល់ចំនួនពូដូចជារៀនដែរប៉ិនដូចអត់សាឡាងទៀងទាត់ទេចំនួនពូចំនួនក្មួយមានសាលាដុសគ្រប់កន្លែងទាំងអស់ចំនួនពូរៀនកាលហ្នឹងក្រោមដើមស្វាយបន្តិចក្រោមដើមពោបន្តិចក្រោមគុំអាស័យបន្តិចថ្នាក់ហ្នឹងគឺគេរើរហូតចំនួនចិត្តអី79ហ៎អានៅរៀនអីមានសាលាណាទៅដល់ចឹងគ្រូរៀនតាមភូមិយ៉ាងទៅអក្សរកចឹងទៅបាញ់ទាំងរត់ប្រុចអជំនាន់នោះអត់បានទេប៉ុន្តែនៅតែសិក្សារៀងមកតសពថ្ងៃហ្នឹងហើយក្មួយពេលរៀនចប់ក្មួយធ្វើការងារខាងអី គ្រូបរៀនគ្រូបង្រៀនហើយសពថ្ងៃមានគូសកលកំដរជីវិតហើយនៅមកនេះអញជឿតែបោកក្បាលមីក្រូចោលហើយប្រើ Facebook ដាក់ profile អីនេះគ្រូ អត់មានរូប ពូនេះដាក់រូបតុក្កតារូបតុក្កតាឲ្យតែគ្រូអញ្ចឹងខ្ញុំស៊ូទៅកើច្រើនរូបតុក្កតាចាបងបាទអរគុណលោកប្រុសលោកស្រីបាទឡៃតែស៊ូខាងនេះភ្លេចស៊ូលោកស្រីខាងនេះ ល្អល្អណាស់បងបាទលោកស្រីមកពីខាងណាដែរទៀន ភ្នំពេញចា មកពីភ្នំពេញអូនហើយអ្នកភ្នំពេញមិនមែនស្អាតតែរូបស្អាតទាំងរាងទេស្អាតទាំងអាកប្បកិរិយាទាំងរឹកពីមាយាទទាំងសម្ដីសម្ដៅហ្នឹងបាទហើយលោកស្រីបញ្ជនបានហើយទៀន 76ឆ្នាំម៉ែអើយ76នៅខ្ចីញ៉ាញ់ចាឡើងក្មេងចាំមើលខ្ញុំស៊ូគាត់គាត់ពិសាថ្នាំអីបាទលោកស្រីពិសាថ្នាំយើងធម្មតាដែលគេកំពុងតែផ្សាយនៅលើព្រះរាជាណាចក្រកម្ពុជាយើងឬក៏លោកស្រីពីធម្មជាតិពីកំណើតមកទៀត ចាពីកំណើត ណោះហ៎ឃើញទេចាស់ពីដើមអញ្ចឹង ចាស់ពីដើមអញ្ចឹង មិនងាយទេអូនអើយបើថាចាស់ពីដើមគាត់មិនគ្មានជាតិគីមីអាយុវែងណាស់ ចា ក្មេងឥឡូវចាំមើលតែខ្សែជាងព្រុអស់នេះដោយសារគីមី បងអាបង បាទ ដល់ពេលគាត់អាយុចាត់ជាងអញ្ចឹងគាត់កាត់ជំនាន់ បាទមិនហ្នឹងហើយចេះម៉ែចិត្តចិត្តប្រហែល 76 76ឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីហ្នឹងហើយម៉ែណោះ អត់ទេចាំឲ្យ77ហើយ ឆ្នាំថ្មី77ណោះហើយចុះ3លេខចេញអីចុះបាទ2លេខ77ចេះថាណា ចា លបែងគេបិទអស់ហើយបែជាស្រ័យឯដំលោកជំទាវនេះគ្រាន់ជាពាក្យពេចលេងសើចទេជំរាបសួរលោកស្រីខាងនេះលោកអើយនៅខាងណាដែរទៀត ជីមន់ អ្នកជីមន់នៅចិត្តខ្ញុំស្ទឹងចុះបានប្រហែលប្រហែលបងប្រុសចេះឆ្ងល់បងនៅណាចេះមកដល់ព្រឹកមិញណា ចា អញ្ចឹងបងបងនៅខាងជីមន់ទេបងណា នៅព្រំដែនយួន នៅជាដែនហ្នឹងហើយហ្នឹងគេហៅថាឯនេះសមុទ្រដែនវៀតណាមណាបាទហើយបងក៏ជាមន្ត្រីរាជការដែរបើថាព្រឹកមិនអត់ទេហ៎ ស្គាល់ទៀត ស្គាល់តែបើខ្ញុំនៅហ្នឹងខ្ញុំនៅទៅពាំងផ្លុងខ្ញុំអ្នកពាំងផ្លុងតាខ្ញុំគាល់បងហ្មងអរគុណប៉ុន្តែដោយសារបងមកមានការងារអធិស្ឋានជួនកាលបងថាខ្ញុំពងើយកតើបងមិនមែនទេព្រោះការងារដាច់ពីគ្នាបងណាចាំតែចឹងភាសាគ្នាលេងជំរាបសួរលោកស្រីកណេតតាអូយសុខសប្បាយណាស់អូនហើយមកគូនេះប្រហែលបងប្អូនហើយហ្មង ចាដូចគ្នាណាបង ដូចដូចកូនភ្លោះដល់ហើយសំសួរកូនភ្លោះណាបាទហើយលោកស្រីនៅខាងណាទៀត ចា នៅខាងណា នៅពោកតងួន បាទនៅពោកតងួនទៅបន្តិចនេះទៅណាបាទអរគុណលោកស្រីនៅខាងណាទៀត ចាខ្ញុំនៅស្ទឹងត្រង់ នៅស្ទឹងត្រង់ហើយលោកស្រីនិងលោកស្រីខាងនេះបងប្អូនបកើតឬក៏អ្នកដតី បងប្អូនបកើត បងប្អូនបកើតមែនទេម៉ែអ្នកបកើតទេហីចឹងហើយបានដូចគ្នាដូចមែនលោកអើយហើយបងស្រីមានកូនប្រុសកូនស្រីប្រហែលដែរឆ្នាំនេះ មានកូនស្រី3នាក់អត់មាន អត់មានកូន ស្រី តែស្រីទាំងអស់ កើតមកចំណេញទាំងអស់ ចា វាយតែ1 2ម៉ឺនតិចណាស់អរគុណណាស់ណែទេពធីតាអូន ចាមកចាបង កុំឲ្យយូរកន្តើយយើងលេងសើចជាមួយលោកប្រុសលោកស្រីឃើញថាមិនបានយូរទេជើងបួងសួងរកត្រៃកញ្ចក់ដើម្បីកាត់សក់បង្កក់ស្រីតែម្ដងណាសូមរំលឹកគុណដល់សកទេវរាជអស្រាច់ទេវតា សូមកត្រៃមាសកត្រៃប្រាក់បានដូចសេចក្តីណាអេមកហើយទុយកន្ត្រៃមាសនេះមានអានុភាពធំណាស់ណាអូនណាបើកាត់កូនប្រុសខ្លាយទៅជាឧត្តមមន្ត្រីកាត់កូនស្រីខ្លាយទៅជាអ្នកជំទាវមានមុខមានមាត់ធំកាត់មេនាងកមុំជួបអាវ៉ាកឡោះជួបតាតាអាចារ្យនៅអាចារ្យតដែរទៅណានៅកាន់វលាកូននឹងតចប់អរគុណទេពធីតាអូននេះហើយគេហៅថាកន្ត្រៃមាសកន្ត្រៃប្រាក់យើងទាំងពីរនាក់កាន់មិនបានយូរទេពីព្រោះថាកន្ត្រៃនេះលោកប្រុសលោកស្រីរងចាំយើងណាបែរក្រោយជូនលោកប្រុសលោកស្រីតែម្ដងបាទជំរាបសួរលោកប្រុសលោកស្រីទៀនកុំតាន់អាលទៀនខ្ញុំសួរសិនអត់ទេធីតាអូនមកខាងនេះសិនមកបាទលោកប្រុសលោកស្រីឃើញថាកន្ត្រៃនេះសុទ្ធតែមាសសុទ្ធតែប្រាក់ទៅហើយតើលោកប្រុសលោកស្រីត្រូវការជាវទេទៀនជាវបាទបើសិនជាត្រូវការជាវលោកប្រុសលោកស្រីស្ដាប់ដំណឹងខ្ញុំឲ្យបានច្បាស់មាសសុទ្ធ 100,000 តម្លឹងសម្រាប់ទុកឲ្យកូនប្រុសកូនស្រីទៀនណានៅក្នុងថ្ងៃមុខថ្ងៃក្រោយប្រាក់សុទ្ធ10ក្លឹង4បាតកាត់តាមប្រាក់ប្រសាតើលោកប្រុសលោកស្រីទាំង4កាត់ជាប្រាក់ខ្មែរឬប្រាក់ដុល្លារកាត់ជាប្រាក់ដុល្លារបាទអូលោកប្រុសគាត់កាត់ជាប្រាក់ដុល្លារអញ្ចឹងសូមអញ្ជើញលោកប្រុសដាក់ប្រាក់ដុល្លារមកចើគាត់ចើតែដុល្លារហើយលោកប្រុសខាងនោះកុំតន់អាលគិតមកវគ្គសិនតាមសទ្ធាទេលោកស្រីណាអូយអូដល់ឡើងខៀវអញ្ចឹងបាទលោកប្រុសគាត់ដាក់ដុល្លារបាទតិចច្រឡំដាស់102អីណាអូ10អរគុណហើយលោកប្រុសលោកស្រីខាងនេះអូគាត់ដុល្លារដែរគាត់ថាមកឲ្យចាញ់តឡងទេបើតឡងទិញ570ខ្ញុំក៏ទិញ570ដែរតែបើតឡងដាក់20ខ្ញុំក៏ដាក់20ដែរតឡងដាក់ម៉ានទៀតចង់ឈ្នះតឡងខាងប្រុសដាក់ទៀតអីរៀនអត់ទេគាត់ថាប៉ុណ្ណឹងបានហើយការប៉ັດបាទចឹងសូមអញ្ជើញកាន់ទាំងអស់គ្នាបាទលោកប្រុសកាន់កែងដៃលោកស្រីលោកប្រុសកាន់កែងដៃលោកស្រីបាទបាទ1 2 3សូមប្រសិទ្ធពរជ័យស្រីបបរសួស្តីសូមឲ្យលោកប្រុសលោកស្រីប្រកបកិច្ចការងារអ្វីៗបានសុខចម្រើនបាទអរគុណបាទទទួលយកកត្រៃកញ្ចក់ដើម្បីកាត់សក់សូមឲ្យលោកប៉ាខាងកូនស្រីកាត់មុនទៀនចូលពីខាងកូនស្រីចេញមកខាងកូនប្រុសទៀនណាចូលខាងនេះទៀនខាងនេះបាទចូលខាងកូនស្រីចេញខាងកូនប្រុសគេហៅកាត់តក្ខិណាពរបើចូលពីខាងកូនប្រុសឧត្តរាពរចឹងមិនឲ្យចូលប្រច្រាស់ទេទៀនចូលពីខាងកូនស្រីទាំងអស់គូណាក៏ដោយអាដាមលោកជំទាវទាំងអស់ទៀនណាអ្នកភ្លេងលេខបត់សារីកាកែវ